ការរីករាលដាលនៅតែបន្តរីករាលដាលប៉ុន្តែតើអ្នកពិតជាអាចស្ងប់ចិត្តដែរឬទេកន្លែងនេះបានឆ្លងកាត់ការសម្លាប់មេរោគជើងមីចិកជើងមីចិកដោយការការពារនិងសម្លាប់មេរោគដែលមានប្រសិទ្ធភាពរហូតដល់30ថ្ងៃត្រូវបានឆ្លងកាត់ការពិសោធន៍និងបញ្ជាក់អស់ជាច្រើនប្រទេសសម្លាប់មេរោគកូវីដ-19 ថ្មីប្រកបទៅដោយប្រសិទ្ធភាពព្រមទាំងវារស់នឹងបាក់តេរីលើសពី 100% ទៀតអត្រាសម្លាប់លើសពី 90% កន្លែងដែលត្រូវបានបាញ់សម្លាប់មេរោគដោយជើងមីចិកអ្នកអាចទុកចិត្តបាន